បងអូនគាត់ឲ្យខ្ញុំបង្កើតប្រយោគថាខ្លួនឯងធ្វើខុសហ្នឹងណាមិនព្រមទទួលកំហុសទេអាហ្នឹងគួរតែនិយាយយ៉ាងម៉េចបានរៀងពិបាកបន្តិចប៉ុន្តែយើងនៅព្យាយាមរៀនទាំងអស់គ្នា自分が間違っているのに認めないです。皆さんは自分が間違っているのに認めないです。អ្នកទាំងអស់គ្នាហ្នឹងខ្លួនឯងខុសទេក៏មិនដែរមិនទទួលកំហុសទេបាទហ្នឹងមួយមួយទៀតខ្លួនឯងធ្វើខុសទេប៉ុន្តែគិតតែខ្លួនឯងអត់ធ្វើខុសអញ្ចឹងណាអាហ្នឹងមួយទៀត自分が間違っていると思わない人です。自分が間違っていると思わない人です。ថាអ្នកទាំងអស់គ្នាហ្នឹងខ្លួនឯងខុសប៉ុន្តែគិតថាខ្លួនឯងអត់ធ្វើខុសទេអញ្ចឹងនៅមានមួយទៀត自分が間違っているのに素直に謝らないです。បាទ自分が間違っているのに素直に謝らないです。តែខ្លួនឯងធ្វើខុសទេក៏មិនតែមិនសុំទោសឲ្យអស់ពីចិត្តទេOK bye bye ប៉ុណ្ណឹងចុះ។